្រាន់តែទទួលដំណឹងអំពីការចាប់ខ្លួនរបស់ស្ថាបនិក Telegram ដែលជាជនជាតិរុស្ស៊ីភ្លាមគឺប្រទេសរុស្ស៊ីបានធ្វើការប្រតិកម្មខ្លាំងៗចំពោះប្រទេសបារាំងដែលជាប្រទេសចាប់ខ្លួនលោក Pavel Durov ដែលជាស្ថាបនិកនិងជានាយកប្រតិបត្តិនៃ Telegram ធ្វើឲ្យមានការចាប់អារម្មណ៍ខ្លាំងពីបណ្ដាប្រទេសជាច្រើននៅលើពិភពលោកនៅក្នុងសេចក្តីរាយការណ៍នេះគឺមានការលើកឡើងថាបន្ទាប់អំពីលោក Pavel Durovដែលជាស្ថាបនិកនិងជានាយកប្រតិបត្តិ Telegram ត្រូវបានចាប់ខ្លួននៅប្រទេសបារាំងរុស្ស៊ីស្រាប់តែប្រតិកម្មខ្លាំងៗហើយទាមទារឲ្យរដ្ឋាភិបាលទីក្រុងប៉ារីនេះគឺបញ្ជាក់លម្អិតពាក់ព័ន្ធទៅនឹងរឿងរ៉ាវទាំងនេះតាមការចុះផ្សាយរបស់សារព័ត៌មាន RT កាលពីថ្ងៃអាទិត្យម្សិលមិញនេះស្ថានទូតរុស្ស៊ីតម្រូវឲ្យភាគីបារាំងពន្យល់ឲ្យបានក្បោះក្បាយអត់បន្តិចអំពីហេតុផលនៃការចាប់ខ្លួនលោក Durov ក្រោយពេលដែលលោកចុះពីយន្តហោះនៅអាកាសយានដ្ឋានប៉ារីសមិនបានប្រមាណផងនោះស្ថានទូតរុស្ស៊ីបានចេញសេចក្តីថ្លែងការណ៍ថាគ្រាន់តែផ្ទុះព័ត៌មានចាប់ខ្លួនលោកដូរ៉ូវភ្លាមយើងបានតាក់ទងទៅអាជ្ញាធរបារាំងសុំការបំភ្លឺអំពីហេតុផលដែលទាមទារឲ្យពួកគេធានាសិទ្ធិការពារគាត់និងផ្ដល់សិទ្ធិកុងស៊ុលទោះបីជាយ៉ាងណាក៏ដោយបន្ទាប់ពីនេះមិនទាន់មានការឆ្លើយតបអំពីទីក្រុងប៉ារីសនៅឡើយនោះទេក៏ប៉ុន្តែដំបូងឡើយមានការចោទប្រកាន់ថាលោក Durov គឺព្រមចាត់វិធានការទប់ស្កាត់អំពីការប្រើប្រាស់ Telegram ហើយកម្មវិធីនេះទៀតសោតមិនព្រមសហការជាមួយនឹងមន្ត្រីច្បាប់ដើម្បីប្រឆាំងទៅនឹងការជួញដូរគ្រឿងញៀនខ្លឹមសារផ្លូវភេទរបស់កុមារហើយនឹងការក្លែងបន្លំផ្សេងៗស្របពេលជាមួយគ្នានោះដែរអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីគឺលោកស្រី Maria Zakharova ក៏បានបញ្ជាក់ច្បាស់ថាទីក្រុងមូស្គូបានផ្ញើកំណត់ទូតទៅកាន់ទីក្រុងប៉ារីសនេះរួចហើយមិនតែប៉ុណ្ណោះលោកស្រីថែមទាំងអំពាវនាវទៅដល់អង្គការសិទ្ធិមនុស្សអន្តរជាតិឲ្យចេញនៅមុខការពារសេរីភាពនៃការបញ្ចេញមតិនិងការដាក់សម្ពាធទៅលើប្រទេសបារាំងឲ្យដោះលែងស្ថាបនិក Telegram រូបនេះថែមទៅទៀតសូមជម្រាបផងដែរថា Telegram គឺជាប្រព័ន្ធផ្សព្វផ្សាយដែលសង្គមដ៏សំខាន់មួយនៅក្នុងចំណោមបណ្ដាញសង្គម Facebook YouTube WhatsApp Instagram TikTok និង WeChat ជាដើមហើយនៅក្នុងនោះដែរគឺលោក Durov ក៏បានបង្កើតនៅ Telegram នេះកាលពីឆ្នាំ2013ប៉ុន្តែកម្មវិធីនេះត្រូវបានហាមឃាត់នៅក្នុងប្រទេសរុស្ស៊ីកាលពីឆ្នាំ2018បន្ទាប់ពីបដិសេធប្រគល់ទិន្នន័យអ្នកប្រើប្រាស់ហើយយ៉ាងណាបំរាមនេះគឺត្រូវបានលុបចោលវិញនៅក្នុងឆ្នាំ2021យើងក៏សូមបញ្ជាក់ផងដែរថាលោក Pavel Durov គឺជាជនជាតិរុស្ស៊ីដែលមានសញ្ជាតិបារាំងនៅក្នុងវ័យ39ឆ្នាំហើយលោកគឺជាអគ្គនាយកនិងជាស្ថាបនិករបស់ក្រុមហ៊ុនប្រព័ន្ធទាក់ទងក្រុមហ៊ុន Telegram ដ៏ល្បីល្បាញនេះស្ថាបិកបច្ចេកវិទ្យារូបនេះគឺត្រូវបាននគរបាលបារាំងអមទៅដោយរដ្ឋអាជ្ញានៃទីក្រុងប៉ារីសបានចាប់ខ្លួននៅយប់ថ្ងៃសៅរ៍ហើយនឹងត្រូវបញ្ជូនខ្លួនទៅតុលាការកាលពីថ្ងៃអាទិត្យម្សិលមិញនេះហើយបើតាមប្រភពស្និទ្ធទៅនឹងសំណុំរឿងដែលធ្វើការស៊ើបអង្កេតមហាសេដ្ឋីរុស្ស៊ីដែលមានសញ្ជាតិបារាំងរូបនេះគឺបានដឹងខ្លួនជាមុនច្បាស់ណាស់ថារូបគាត់កំពុងតែមានជាប់នៅដីកាតាមចាប់ខ្លួនពីសំណាក់ប៉ូលីសបារាំងក៏ប៉ុន្តែរូបគេហាក់បីដូចជាទំនងតែមិនញញើតហើយនឹងហ៊ានចូលទឹកដីនៃប្រទេសបារាំងថែមទៅទៀតហើយទីបំផុតនេះគឺត្រូវជាប់សំណាញ់នៃនគរបាលឬក៏ប៉ូលីសនៃក្នុងប្រទេសបារាំងនេះហើយនៅក្នុងពេលភ្លាមៗនេះដែរគឺក្រសួងមហាផ្ទៃប្រទេសបារាំងនិងអាជ្ញាធរនៅក្នុងតំបន់ Prefecture de Paris គឺមិនបញ្ចេញយោបល់ឬក៏ការធ្វើអត្ថាធិប្បាយណាមួយប្រាប់ទៅបណ្ដាញព័ត៌មាននោះទេរដ្ឋអាជ្ញាបារាំងក៏បានបដិសេធមិនបញ្យលបន្ថែមនោះឡើយដោយគ្រាន់តែបញ្ជាក់យ៉ាងខ្លីថាស្ថិតនៅក្នុងនីតិវិធីស៊ើបសួរនៅឡើយនោះទេតួម្ដេចក្ដីអ្វីដែលគេអាចដឹងបានគឺនៅក្នុងការហាមឃាត់ខ្លួន
អនុលោមទៅតាមបណ្ដឹងនិងសំណុំរឿងស៊ើបអង្កេតរបស់នគរបាលប្រឆាំងទៅនឹងបទល្មើសអនីតិជននេះក៏ព្រោះតែបណ្ដាញ Telegram បានរំលោភបំពានច្បាប់បារាំងហើយច្បាប់សហភាពអឺរ៉ុបដែលជំវិញការចែកចាយរូបភាពអាហភាសរបស់កុមារហើយពេលកន្លងមកនេះប្រព័ន្ធ Telegram ក៏ត្រូវរងនៅការចោទប្រកាន់ពីសំណាក់នគរបាលបារាំងតាគ្មានកិច្ចសហប្រតិបត្តិការទៅលើវិស័យការពារកុមារព្រមទាំងមិនសហការនៅក្នុងសំណុំរឿងស៊ើបអង្កេតផ្សេងៗទៀតដូចជាបទល្មើសឆបោកការជួញដូរគ្រឿងញៀនឬក៏ការបំភៀបំពៀនតាមប្រព័ន្ធអនឡាញឬក៏ការទេលុយបំពាក់បំពន់សកម្មភាពភេរវកម្មអីជាដើមនៅត្រង់ចំណុចទាំងនេះហើយថ្នាក់ដឹកនាំនៃក្រុមហ៊ុន Telegram ធ្លាប់បានអះអាងនៅពេលកន្លងមកថ្មីៗនេះថាគោលការណ៍ជាឧត្តមគតិដើមរបស់ Telegram គឺពុំលូកលាន់ទៅនឹងរឿងឯកជននិងប៉ះពាល់ទៅនឹងទិន្នន័យឯកជនរបស់អ្នកប្រើប្រាស់នោះទេប្រព័ន្ធដែលតាក់ទងទៅនឹង Telegram បង្កើតឡើងនៅក្នុងឆ្នាំ2013ដោយលោក Pavel Levit Durov និងបងប្រុសរបស់លោកឈ្មោះលោក Nikolai Valery David Durovដែលជើងឯកខាងគណិតវិទ្យាពិភពលោកហើយមួយឆ្នាំក្រោយមកគឺរដ្ឋអំណាចទីក្រុងមូស្គូនេះក៏បានបង្ខំឲ្យក្រុមហ៊ុន Telegram លក់ឲ្យទៅប្រទេសរុស្ស៊ីការនេះគឺបង្កឲ្យមានក្តីមិនសប្បាយចិត្តហើយនឹងមានបាតកម្មប្រឆាំងយ៉ាងខ្លាំងនៅក្នុងគ្រានោះនៅក្នុងរដ្ឋធានីមូស្គូហើយនឹងទីក្រុងធំៗទៀតរបស់ប្រទេសរុស្ស៊ីនៅក្នុងបទសម្ភាសន៍ដ៏កម្រមួយលោកប៉ារ៉ែលឌូរ៉ូក៏បានរំលឹកកាលពីឆ្នាំទៅមិញថាក្រោយពីចេញពីរុស្ស៊ីកាលពី10ឆ្នាំមុនលោកប្រុងទៅនឹងបោះទីតាំង Telegram នៅឯទីក្រុងបៀកឡាំងទីក្រុងឡុងសង្ហបុរី San Francisco តែទីបំផុត Telegram ក៏ត្រូវបានជ្រើសរើសយកទីស្នាក់ការកណ្ដាលនៅក្នុងប្រទេសអេមីរ៉ាត់អារ៉ាប់រួមហើយនៅក្នុងខែមេសាឆ្នាំ2023នេះដែរប្រព័ន្ធ Telegram មានអ្នកប្រើប្រាស់ជាង900លានអ្នកនៅលើពិភពលោកហើយស្ថាបនិករូបនេះសង្ឃឹមថានឹងមានអ្នកប្រើប្រាស់កើនឡើងដល់ទៅជាង1000លាននាក់នៅក្នុងឆ្នាំនេះការខាត់ខ្លួននៃអគ្គនាយក Telegram ធ្វើឡើងនៅពលានយន្តហោះ Bouzier ប៉ៃអេសាននៃរដ្ឋធានីប៉ារីសនៅពេលដែលលោក Pavel Durov បានត្រឡប់ពីប្រទេសអាស៊ីបៃសង់និងប្រុងមកទទួលបាយល្ងាចនៅក្នុងទីក្រុងប៉ារីសស្ថានទូតរុស្ស៊ីដែលប្រចាំនៅក្នុងទីក្រុងប៉ារីសបានថ្លែងប្រាប់ទៅបណ្ដាញទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីតាស់ថាក្រុមសហការីរបស់លោក Pavel Durov នេះគឺពុំបានតាក់ទងឬក៏ផ្ដល់ដំណឹងណាមួយទៅស្ថានទូតរុស្ស៊ីនោះទេប៉ុន្តែទោះបីជាយ៉ាងណាដីក៏ស្ថានតំណាងទូតនឹងខំប្រឹងប្រែងប្រើនៅគ្រប់មធ្យោបាយដើម្បីបញ្ជាក់លម្អិតអំពីស្ថានភាពបន្ទាន់ឲ្យបានឆាប់ជាទីបំផុតហើយពាក់ព័ន្ធទៅនឹងប្រតិកម្មនៅក្នុងថ្ងៃនេះដែរមហាសេដ្ឋីបច្ចេកវិទ្យាអាមេរិកគឺលោក Elon Musk បានអំពាវនាវឲ្យមានការដោះលែងលោក Durov ផងដែរដែលជាម្ចាស់នៃ Telegram នេះហើយនេះគឺជាបញ្ហាមួយដែលធ្វើឲ្យមានការប្រតិកម្មជាបន្តបន្ទាប់ពីស្ថានទូតរបស់ប្រទេសរុស្ស៊ីប្រចាំនៅក្នុងទីក្រុងប៉ារីសហើយនឹងមហាសេដ្ឋីដែលមានប្រាក់ពាន់លានដែលប្រិយមិត្តបានធ្លាប់បានស្គាល់រូបលោកហើយថាលោក Elon Muskលោកគឺជាជនជាតិអាមេរិកកាំងទេក៏ប៉ុន្តែពាក់ព័ន្ធជាមួយនឹងមនុស្សកពូលកពូលហើយបើសិនជាមានរឿងណាដែលមិនសមហេតុមិនសមផលគឺលោកតែងតែប្រតិកម្មឡើងដោយមិនគិតថាជាការប្រកាន់នៅពូជសាសន៍ប្រកាន់នៅមនុស្សគមវិជានៃលទ្ធិកុម្មុយនីសឬក៏លទ្ធិសេរីឬក៏យ៉ាងណានោះទេអ្វីដែលលោកយល់ថាជាភាពត្រឹមត្រូវគឺលោកតែងតែមានការប្រតិកម្មហើយការប្រតិកម្មនេះតែងតែមានប្រសិទ្ធភាព